ខ្ញុំបាទផនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី12ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 0.72 ពិន្ទុឬ 0.17% ដល់ 414.16 ទោះជាយ៉ាងនេះក្តីទំហំជួញដូរសរុបបានធ្លាក់ចុះមកនៅ 59,944 បានផ្លាស់ដូរដៃក្នុងតម្លៃសរុប 317.1 លានរៀលឬប្រហែល 77,200 ដុល្លារអាមេរិកនៅលើផ្សារគោលមានតែក្រុមហ៊ុនសាយការប៉ុណ្ណោះនៅថ្ងៃនេះដែលបានកើនឡើងភាគរយប្រមាណ 0.84% ឬ20រៀលទៅ2410រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតនៅសេសសល់នៅលើផ្សារគោលគឺបានធ្លាក់ចុះឬរក្សានៅតម្លៃថេរកំពង់ផែស្វាយ័តភ្នំពេញគឺជាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះដែលបានធ្លាក់ចុះ 3.11% ឬ520រៀលមក 16,200 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺក្រុមហ៊ុន Pastec Cambodia PLC បានធ្លាក់ចុះ 2.04% ឬ50រៀលមក 2,400 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតដែលមាននិន្នាការធ្លាក់ចុះគឺក្រុមហ៊ុន Grand Twin International តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនិងក្រុមហ៊ុន Meili Jekuj Education ចំណែកភាគហ៊ុនចំនួន3ទៀតរួមមានរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញធនីគារអេសេលីដានិងកំពង់ផែស្វាយ័តក្រុងព្រះសីហនុនៅរក្សាតម្លៃដដែលនៅលើផ្សារកំណានក្រុមហ៊ុន DBD Engineering បានកើនឡើង 0.48% រឹកដល់អប្រែលទៅ2090រៀលក្នុងមួយហ៊ុនខណៈក្រុមហ៊ុន Chesland បានធ្លាក់ចុះ 1.92% ឬ70រៀលទៅ3570រៀលក្នុងមួយហ៊ុនក្រុមហ៊ុន DBD Engineering គឺជាក្រុមហ៊ុនដែលមានការជួញដូរច្រើនជាងគេបំផុតប្រចាំថ្ងៃនៅថ្ងៃនេះជាមួយភាគហ៊ុនចំនួន 16,889 បានផ្លាស់ដូរដៃក្នុងតម្លៃសរុប 35.1 លានរៀលឬប្រហែល 8,553 ដុល្លារអាមេរិកដែលនេះគឺស្មើនឹង 21% នៃការជួញដូរសរុបនៅថ្ងៃទី12ខែកក្កដាបន្ទាប់មកទៀតគឺធនាគារអេស៊ីរ៉ាដាដែលមានភាគហ៊ុនផ្លាស់ដូរដៃចំនួន 15,996ក្នុងតម្លៃសរុប 120.3 លានរៀលឬ 29,300 ដុល្លារអាមេរិកនេះគឺស្មើនឹង 20% នៃទំហំជួញដូរនៅទូទាំងផ្សារនៅថ្ងៃសុក្រនៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតក្រុមហ៊ុន Confluence បានចេញផ្សាយរបាយការណ៍អ្នកប្រាប្រាស់ប្រចាំឆ្នាំ2024សម្រាប់ទីផ្សារកម្ពុជាដោយសហការជាមួយនឹង Standard Insight ការធ្វើការស្ទង់មតិនេះគ្របដណ្ដប់លើការយល់ដឹងជាច្រើនអំពីចំណង់ចំណូលចិត្តនិងទស្សនៈរបស់អ្នកប្រាប្រាស់កម្ពុជារបាយការណ៍នេះផ្អែកលើការស្ទង់មតិតាមអ៊ីនធឺណិតដែលបានធ្វើឡើងនៅក្នុងខែមីនាឆ្នាំ2024ដែលទទួលបានអ្នកឆ្លើយសំណួរជាង500នាក់របាយការណ៍បានរកឃើញថាអតិភិបហិរញ្ញវត្ថុរបស់ពួកគេគឺការសងបំណុលដោយមានអ្នកឆ្លើយសំណួរជាច្រើនប្រមាណ 1/3 បានបង្ហាញដូចនេះជារឿងគួរឲ្យចាប់អារម្មណ៍គឺថាអ្នកត្រូវបានស្ទង់មតិមានត្រឹមតែតិចជាង 5% ប៉ុណ្ណោះដែលមានការចាប់អារម្មណ៍ទៅលើសាហ៊ុនឬមូនីតិផ្សេងៗតទៅនឹងទម្លាប់នៃការចំណាយស្ទើរតែពាក់កណ្ដាលនៃអ្នកឆ្លើយសំណួរទាំងអស់នៅក្នុងប្រទេសកម្ពុជាបានផ្ដល់យោបល់ថាពួកគេមិនមានគម្រោងធ្វើដំណើរនោះទេដោយសារពួកគេត្រូវរត់បន្ទឹងខ្សែកាបូបរបស់ខ្លួននិងបង្ហាញពីទស្សនវិស័យប្រួយបារម្ភអំពីបរិយាកាសហិរញ្ញវត្ថុនៅក្នុងការទទួលទានអាហារជាពិសេសអ្នកឆ្លើយសំណួរតិចជាងមុនបានរាយការណ៍អំពីការទទួលទានអាហារនៅខាងក្រៅឬបញ្ជាទិញពីភោជនីយដ្ឋានហើយជារួមមានសុចនាករខ្លាំងដែលអ្នកឆ្លើយតបចង់កាត់បន្ថយការចំណាយលើការទទួលទានអាហារផ្សារទំនើបការលក់រាយមានតម្លៃខ្ពស់អាហារពិសេសក៏ដូចជាសកម្មភាពកំសាន្តនានាជាមួយនឹងទិន្នន័យដែលឆ្លុះបញ្ចាំងពីឆន្ទៈលើសលប់ក្នុងការកាត់បន្ថយការចំណាយលើវិស័យជាច្រើនផ្ទុយទៅវិញសេវាកម្មអប់រំសុខភាពសុខុមាលភាពនិងការកែលម្អគេហដ្ឋានបានបង្ហាញពីចំណុចរីកចម្រើនខ្លាំងបំផុតសម្រាប់អ្នកប្រើប្រាស់ដែលចង់បង្កើនការចំណាយរបស់ខ្លួនចំណាយអត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកមិនមានការប្រែប្រួលនោះទេគឺនៅក្នុងតម្លៃ4,110រៀលក្នុង1ដុល្លារ
ខណៈសន្ទុះប្រាក់ដុល្លារអាមេរិកធ្លាក់ចុះបន្តិចមក 104.36 តម្លៃប្រេងបានកើនឡើងការពីថ្ងៃសុក្រចំពេលមានសញ្ញានៃការបន្ធូរបន្ថយសម្ពាធអតិផរណានៅក្នុងសហរដ្ឋអាមេរិកដែលជាអ្នកប្រើប្រាស់ប្រេងដ៏ធំបំផុតរបស់ពិភពលោកដែលប្រេងឆៅប្រណិនបានឡើងដល់កំពូលគឺ86ដុល្លារអាមេរិកក្នុងមួយបារ៉ែលបើទោះបីជាវានៅតែត្រូវបានកំណត់សម្រាប់ការធ្លាក់ចុះប្រចាំសប្តាហ៍ក៏ដោយកិច្ចសន្យាអនាគតប្រេងឆៅប្រណិនបានកើនឡើង72សេនឬ 0.8% ដល់ 86.12 ដុល្លារអាមេរិកក្នុងមួយបារ៉ែលតម្លៃនេះបានកើនឡើងទាបជាងការប្រចាំថ្ងៃសុក្រប៉ុន្តែត្រូវបានឈ្មោះទៅរកការកើនឡើងក្នុងសប្តាហ៍ទី3ជាប់ៗគ្នាក្នុងដាតានៃអតិផរណារបស់សហរដ្ឋអាមេរិកបានថយចុះជាងការរំពឹងទុកបានជំរុញក្តីសង្ឃឹមនៃការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលនៅក្នុងខែកញ្ញាវាជញ្ជូរភ្លាមភ្លាម Spot Gold បានធ្លាក់ចុះ 0.2% នៅ 2409.19 ដុល្លារក្នុងមួយអោនបន្ទាប់ពីបានកើនឡើង 2% កាលពីថ្ងៃប្រហោះអនាគតមាសរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 0.3% នៅ 2414.10 អនាគតដែលភ្ជាប់ទៅនឹង S&P 500និងសន្ទុះ Nasdaq 100បានបិទនៅកម្រិតកំណត់ត្រាការថ្ងៃសុក្រមុនលទ្ធផលពីរបាយការណ៍ចំណូលរបស់ក្រុមហ៊ុន JP Morgan, Citigroup និង Wells Fargo ដែលនឹងកើនឡើងខ្ពស់នៅពេលបិទផ្សារកម្ពុជាដូបានឡើងថ្លៃ 0.1% ខណៈ S&P 500និង Nasdaq បានរក្សាតម្លៃដដែលអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia